លោកគ្រូខ្ញុំបាទឈ្មោះសានហនុរាជមកពីក្រុម SX7 ចឹងថ្ងៃនេះខ្ញុំមកបញ្យល់កូដដែលលោកគ្រូបានដាក់ឲ្យពីថ្ងៃមុនចឹងកូដនេះដែរយើង start មកចាប់ផ្ដើមពី var data ស្មើ100ចឹងត្រង់កន្លែងនេះ data ស្មើ100ហ្នឹងយើងអត់ទាន់ដឹងថាវាជា integer ឬមួយក៏ float ឬមួយក៏អីទេប៉ុន្តែពេលដែលយើងដាក់ var អញ្ចឹងគឺ var ហ្នឹងវា automatic ចាប់តម្លៃនេះឲ្យវាដឹងថាជា float ឬមួយក៏ integer ឬមួយក៏ double ត្រង់ចំណុចនេះយើងដាក់100 00ប៉ុណ្ណឹងវាចាប់ automatic ថាអាហ្នឹងជា integer ហើយបន្ទាប់មក int សញ្ញាសួរ score ស្មើ null អញ្ចឹង int ជាធម្មតាវាត្រូវការឲ្យយើងដាក់តម្លៃកន្លែងនេះហើយត្រង់កន្លែងនេះយើងដាក់ null អញ្ចឹងទៅវាអាចនឹងប្រើអត់កើតអញ្ចឹងយើងត្រូវដាក់សញ្ញាសួរពីមុខ integer នេះអញ្ចឹង score ស្មើ null មានន័យថា score នេះវាអត់មានតម្លៃទេហើយអា bool សញ្ញាសួរ is login ស្មើ true ហ្នឹងវាស្តៀងគ្នាទៅលើអាហ្នឹងដែរហើយមកដល់ចំណុចនេះម្ដង string result ស្មើ is login ស្មើពីរដងហើយ true សញ្ញាសួរអញ្ចឹងអានេះគឺវាអឺ output មកខាងក្រោយនេះហើយវានឹង output បើសិនជាក្នុងករណី is login វាពិតវាពិតអាអា log output ហ្នឹងវានឹងចេញអាមកខាងក្តោបវង់ក្រចកនេះប៉ុន្តែបើសិនជាវាអត់ពិតទេវាចេញ login require ក្នុងករណីនេះយើងបានឲ្យ true នៅកន្លែង is login នេះហើយហើយអញ្ចឹងមានន័យថាក្នុងករណីហ្នឹងខាងក្រោមនេះវាពិតហើយអញ្ចឹងវានឹងបញ្ចេញមកក្នុងមកក្តោបវង់ក្រចកនេះហើយបើយើងទៅមើលខាងក្នុងក្តោបវង់ក្រចកហ្នឹងទៀតវាចាប់ផ្ដើម data is int និងវង់ក្រចក score សញ្ញាសួរពីរដង60ដល់មកធំជាងឬស្មើ50អញ្ចឹងអាក្នុងមួយក្តោបនេះបើក្នុងករណីវាពិតវានឹងបញ្ចេញ pass វាចេញពីខាងឆ្វេងមកមុនតែបើអត់ទេវានឹងចេញ fail ខាងនេះវិញបាទអញ្ចឹងយើងមើលនៅក្នុងហ្នឹង data is int គឺគេបញ្ជាក់យើងថា data គឺជា int មែនអញ្ចឹងយើងមើលនេះ data 100ហើយ var នេះ automatic ចេញជា integer តមកយើងមកខាងនេះ score សញ្ញាសួរពីរដង60មានន័យថាអឺ score យើងគឺពិតជា null មែនអត់អញ្ចឹងយើងមកកន្លែងនេះ score យើងឃើញថា null null មានន័យថាវាអត់មានតម្លៃអញ្ចឹង score យើងវាចាប់កន្លែង60នេះហើយបន្តមកទៀត60ហ្នឹងវាពិតជាធំជាងឬស្មើ50មែនតម្លៃហ្នឹងគឺធំជាង50មែនអញ្ចឹងវានឹងលោតពាក្យថា pass មកមកដល់ខាងក្រោមនេះ result ស្មើសញ្ញាសួរពីរដងស្មើមិនជាប់ហើយក៏មិនធ្លាក់ក្នុងករណីនេះ result បើសិនជាវា null វានឹងលោតមិនជាប់ហើយក៏មិនធ្លាក់ប៉ុន្តែយើងឃើញថា result ខាងលើរបស់យើងនេះវាមានតម្លៃស្មើ true អញ្ចឹងវាបញ្ចេញពាក្យថា pass មកវាអត់បញ្ចេញមិនជាប់ហើយក៏មិនធ្លាក់ទេអញ្ចឹងអានេះវាចេញ pass វាអត់ចេញឲ្យមិនជាប់ឬក៏មិនធ្លាក់នេះទេដោយសារយើងដឹងថាវា true ហើយហើយបន្ទាប់មកបានមកដល់ console write line ដែលយើង print ចេញមកហ្នឹង result សញ្ញាសួរ dot length អញ្ចឹងពេលដែលចេញមកវានឹងចេញ result ស្មើ pass ហើយអា length នេះរាប់ចំនួនអក្សរនៅពាក្យ pass ហ្នឹងអញ្ចឹង pass ហ្នឹងវាមាន4អក្សរអញ្ចឹងវានឹងពេលដែល output មកវានឹងចេញ4អក្សរអញ្ចឹងយើងសាក run មកយើងឃើញថាវាចេញ4អក្សរមែនអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្ណឹងអរគុណច្រើន។